ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋ អាមេរិក លោកតាតតទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសេរីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃប្រហស្សដល់5រោចខែពិសាឆ្នាំរកានៅប៉ាសាក់ពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី23ខែឧសភាគ្រិស្តសករាជ2017 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានក្លឹបអ្នកសារព័ត៌មានអន្តរជាតិមួយថ្កោលទោសលោករដ្ឋមន្ត្រីក្រសួងព័ត៌មានថាគម្រាមអ្នកកសែតលោកហ៊ុនសែនព្រមមានលោកកឹមសុខារឿងឃោសនាដថាបកកណ្ដាលអំណាចធ្វើតាមបកប្រឆាំងអត្ថបទចំណេះដឹងទូទៅស្ដីអំពីចរិតខ្មែរភាគទី 16 ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីគោលនយោបាយគណៈបកប្រជាធិបតេយ្យមូលដ្ឋានចាអស់លោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មានក្លឹបអ្នកសារព័ត៌មានអន្តរជាតិមួយបានចេញលិខិតថ្កោលទោសរដ្ឋមន្ត្រីក្រសួងព័ត៌មានថាជាការបំផិតបំភ័យលើអ្នកសារព័ត៌មាន នៅក្នុងសេចក្តីប្រកាសព័ត៌មានដែលបានចេញផ្សាយនៅថ្ងៃទី26ខែឧសភាឆ្នាំ2017នេះរបស់ក្លឹបអ្នកសារព័ត៌មានកម្ពុជានៅក្រៅប្រទេសបានថ្កោលទោសលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានថាបានគម្រាមកំហែងអ្នកសារព័ត៌មានកម្ពុជាដាលីម្នាក់សេចក្តីប្រកាសនោះបានអះអាងថាកាលពីល្ងាចថ្ងៃទី 23 ខែឧសភាលោកខៀវកញ្ញរិទ្ធបានបង្ហោះលើគណនី Facebook ផ្ទាល់ខ្លួននៅលិខិតឆ្លងដែនរបស់អ្នកសារព័ត៌មានខេមបូឌីដាលីម្នាក់ដោយលោកថែមទាំងបានសរសេរបញ្ជាក់ថាអ្នកកសែតទាំងអស់រៀនច្បាប់បោះឆ្នោតនិងក្រុមសិលធម៌ក្នុងពេលបោះឆ្នោតឲ្យបានខ្ជាប់ខ្ជួនជៀសវាងការចោទប្រកាន់នានាក្លឹបអ្នកសារព័ត៌មានកម្ពុជាលើកឡើងទៀតថាការបង្ហោះលើ Facebook របស់លោកខៀវកញ្ញរិទ្ធគឺបន្ទាប់ពីមានការចោទប្រកាន់ពីមេឃុំម្នាក់ឈ្មោះ យោតរ៉ូម៉ាប់នៅខេត្តរតនគិរីដែលចោទអ្នកសារព័ត៌មានខេមបូឌីដាលីរូបនោះរួមទាំងលោកអូនភៀតថាបានចោទជាសំណួរមិនសមរម្យនិងបំពានច្បាប់របស់គណៈកម្មាធិការជាតិទៀបចាំការបោះឆ្នោតលោកអុកគឹមសេងអ្នកនាំពាក្យក្រសួងព័ត៌មានថាលោកសុំមិនធ្វើអត្ថាធិប្បាយជុំវិញការបង្ហោះលិខិតឆ្លងដែនរបស់អ្នកសារព័ត៌មានខេមបូឌីដាលីនោះទេប៉ុន្តែលោកថាចំពោះការសរសេរលើបណ្ដាញ Facebook របស់លោកខៀវកញ្ញរិទ្ធនោះគឺជាការដាស់តឿនមួយឲ្យអ្នកសារព័ត៌មានទាំងអស់បង្កើតការប្រុងប្រយ័ត្នខ្ពស់ប៉ុណ្ណោះក្លឹបអ្នកសារព័ត៌មានកម្ពុជានៅក្រៅប្រទេសចាត់ទុកការបង្ហោះអត្តសញ្ញាណអ្នកសារព័ត៌មានលើបណ្ដាញសង្គមដូចនេះថាមិនត្រឹមត្រូវនិងទទួចឲ្យរដ្ឋាភិបាលនិងអាជ្ញាធរពាក់ព័ន្ធចាត់វិធានការលុបចោលការបង្ហោះលើបណ្ដាញសង្គមបែបនេះជាបន្តបន្ទាន់ លោកហ៊ុនសែនព្រមមានលោកកឹមសុខារឿងឃោសនាដែលថាបកកាន់អំណាចធ្វើតាមបកប្រឆាំងលោកសុកសានរាយការណ៍ជូនព័ត៌មាននេះមេដឹកនាំគណៈបកកាន់អំណាចលោកហ៊ុនសែន
បានប្រមៀនលោកកឹមសុខាមេដឹកនាំបកប្រឆាំងដែលថាបកកណ្ដាលអំណាចធ្វើតាមការទៀនទីរបស់គណៈបកសង្គ្រោះជាតិខណៈដែលគណៈបកធំធំទាំងពីរកំពុងបង្ហាញកម្លាំងគ្រប់ប្រហាក់ប្រហែលគ្នាក្នុងយុទ្ធនាការបោះឆ្នោតក្នុងពិធីសម្ដែងសំណាលជាមួយគ្រីសបរិស័ទដែលធ្វើនៅកោះពេជ្រនៅថ្ងៃប្រហ័ននេះលោកហ៊ុនសែនបានបង្ហាញការខឹងសម្បារនឹងលោកកឹមសុខា ដោយថាមេដឹកនាំគណៈបកប្រឆាំងបានយកសម្បត្តិផលរបស់គណៈបកកណ្ដាលអំណាចទៅឃោសនាបោះឆ្នោតក្នុងពេលឃោសនាក្នុងខេត្តបាត់ដំបងការពីថ្ងៃម្សិលមិញលោកកឹមសុខាបានថ្លែងថានិរិគុណដែលនិយាយថាកម្មវិធីនយោបាយសម្រាប់ការបោះឆ្នោតឃុំសង្កាត់របស់គណៈបកសង្គ្រោះជាតិមិនអាចធ្វើបាននោះទេគួរតែពិនិត្យមើលការអនុវត្តរបស់គណៈបកកណ្ដាលអំណាចនៅក្នុងការបញ្ចុះតម្លៃអគ្គិសនីនិងការដំឡើងវិវត្តដល់មន្ត្រីរាជការ នឹងទីហ៊ានពេលនេះដោយលោកថាគណៈបកកណ្ដាលអំណាចធ្វើតាមការទៀមទីរបស់គណៈបកសង្គ្រោះជាតិកាលពីបោះឆ្នោតជាតិឆ្នាំ2013ជាមួយគ្នានេះដែរលោកហ៊ុនសែនបានថ្លែងការពីសម្ដីរបស់លោកទីបាញ់ដែលគម្រាមវាយបាក់ថ្មញ្ញតវ៉ានោះលោកហ៊ុនសែននៅតែបន្តគម្រាមដដែលៗទៀតថាបើគណៈបកប្រជាជនចាញ់នឹងមានសង្គ្រាមកើតឡើង ដោយលោកចៅថាមកពីអ្នកគ្រប់គ្រងគណៈបកប្រឆាំងប្រើពាក្យញុយញងនិងវាយប្រហារមកលើគណៈបកកណ្ដាលអំណាចចំណែកអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសុវណ្ណមានប្រសាសន៍ថាលោកមិនចាប់អារម្មណ៍នឹងប្រសាសន៍របស់លោកហ៊ុនសែននោះទេដោយលោកអំពាវនាវឲ្យពលរដ្ឋទៅបោះឆ្នោតឃុំសង្កាត់ដើម្បីផ្លាស់ប្ដូរមេដឹកនាំថ្មីទើបធ្វើឲ្យសង្គមជាតិមានសន្តិភាពប៉ុន្តែអ្នកវិភាគបញ្ហាសង្គមលោកមាសនីវិភាគថា ทราบประเมียนปีสังกริมนี้อาจมีนหายพอลคลาดได้โดยลูกสันนิษฐานท้ารัฐาภิบาลตำแหน่งจะดังคลุนมุนรู้ตัวตัวบานปรเมียนจะบักการนำมวยท้าขนงจูกองกำลังประดับประวุฒิปูเกมันอาจความตรอกระดับประชิชนมือรอยเพรอนุเตหรือลูกท้ามีแนวคลาความตรอปะประชังได้ลงวิพีติดท้าประสนบาลสังกริมการมีนโดยสากระดับประสงครูชิดชนะชนาวเมนุคือเวียมันอาจจะรู้เต ได้ลูกทากระดาปะประชังมันมีนกำลังตัวในขนมได้ปูลคือมีนแต่รัฐาปีบ้าปนอกลูกท้าสังเกตอาการมีนบ้านลูกนาแต่มีนกำลังประดาประวดปีประชมมุกดักนีขยมสกสารบรรจุไม้ปก KPR ริกาปีพนมเปญสำหรับบรรจุไม้ปก លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជាចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះ បោះចំណេះដឹងទូទៅស្ដីអំពីចរិតខ្មែរភាគទី16គំនិតចង្រៃខ្ញុំបានសង្កេតឃើញគ្រប់កន្លែងដែលមានប្រាសាទបុរាណរូបគោរូបនាគនិងសសរថ្មខ្លះដែលឆាបខុងខូងខូចបាត់លម្អអស់ដោយសារជន់ចង្រៃចេះតែយកកំបិតពូថៅទៅសំលៀងលើរូបថ្មទាំងនោះបើរូបទាំងនោះនៅជិតមាត់ត្រពាំងជិតផ្លូវដើរផងក៏រត់តែរិចរិលខូងជ្រៅណាស់ទៅទៀតខ្លះបាក់ដាច់បាត់ទៅតែម្ដង មកពីជន់គ្មានគំនិតទាំងនោះងាយដៃពេកណាស់យកកំបិតពូថៅពីផ្ទះទៅព្រៃមិនសំលៀងអស់ហើយទេចាំដល់ព្រៃត្រង់មានរូបថ្មនោះតាំងយករូបថ្មនោះជាថ្មសំលៀងតែម្ដងជួនកាលនៅឯផ្ទះនោះគ្មានថ្មសំលៀងផងទេអាងតែថ្មនៅឯព្រៃចាំតែសំលៀងឯព្រៃនោះតែម្ដងមកពីកំចាស់ធ្ងន់ពេកណាស់ទើបបានជាមិនរវល់រកសពបែបថ្មមួយដុំសម្រាប់សំលៀងកំបិតនោះហើយបើលុយជាយកលែងយកសសរថ្មជាចម្លាក់ រូកោនិងសិលាចារឹកទៅទុកសំលៀងតែម្ដងឯព្រះសង្ឃខ្លះដែលមានវត្តនៅចិត្តប្រាសាទលោកខ្លាចបាបមែនមិនហ៊ានដើរកន្លងទូអសរទេដោយជឿថាទូអសរមួយទូមួយទូគឺសុទ្ធតែជាព្រះប៉ុន្តែចំពោះផ្ទាំងសិលាចារឹកវិញលោកបែរជាយកមកដាក់នៅជើងចិន្តានិមន្តឡើងចុះប្រងើយមកពីអ្វីបានជាដូច្នេះមកពីលោកមិនយល់តម្លៃនៃផ្ទាំងសិលាចារឹកនោះសោះស្មានតែជាថ្មធម្មតា រៀងវិរិបស្មើល្មមត្រត្រណប់ជើងបានក៏លៃតាមនឹងទៅឯពួកអ្នកសំលៀងកំបិតពូថាលើរូបតោរូបនាគក៏ដូចនេះដែរគឺមកពីពួកនោះមិនយល់នៅតម្លៃវត្ថុនោះសោះតែម្ដងហើយសំបើមានគំនិតខ្ជិលច្រអូផង
ឃើញវត្ថុនោះជាគ្រឿងសម្រាប់ស្រួលធ្វើការអញ្ចឹងទៅក៏តាំងសំលៀងធ្វើប្រងើយដូច្នេះគំនិតចង្រៃរបស់ពួកនោះគឺបណ្ដាលមកពីមិនយល់ហើយការមិនយល់គឺមកពីគ្មានអ្នកពន្យល់បើមានអ្នកពន្យល់ឲ្យមនុស្សចម្ពោះនេះយល់រឿងតម្លៃវត្ថុទាំងនោះម្ល៉ោះសំពួកនេះមិនសូវជាចង្រៃដ៏ម្លឹងទេអ្នកចេះដឹងបុរាណៗខ្លះច្រើនហាមថាកុំប្រមាថម្ដាយកុំរំលាយព្រះត្រង់រឿងព្រះគាត់ចេះហាម ឯរូបថ្មចម្លាក់ថ្មដែលមានតម្លៃដោយព្រះពុទ្ធរូបផងដែលនោះគាត់អត់ហាមទេបណ្ដោយឲ្យអន្តរាយទៅចុះបើត្រូវលោកខ្លាចបើជានាំគ្នាដំកើងថ្មមួយដុំពីលើខ្ទមក្រោយដើមជ្រៃដើមពោធិ៍ឯណោះទៅវិញដើរទៅលើកដៃសំពះម្ដងដើរមកលើកដៃសំពះម្ដងឲ្យធូកថែរក្សានរណាប៉ះពាល់ពំបានវាទៅជាផ្ទុយអញ្ចឹងប្រសិនបើគាត់ជួយហាមទៅកុំឲ្យមនុស្សយកផ្ទាំងសិលាចារឹកមកដើរជាន់ចុះឡើងកុំឲ្យមនុស្សផ្ដាស់ ទៅសំលៀងកំបិតលើរូបតោរូបនាគបុរាណនោះវាមានអីម្លោះសមមនុស្សចង្រៃនោះញញើតខ្លះដែរវាមិនងាយដែរពេកនេះអត់ហាមសោះដូច្នេះអំណះតទៅខ្ញុំយល់ថាខ្មែរយើងតែងចាស់តែក្មេងគួរចាប់ដើមពន្យល់គ្នាឲ្យយល់តម្លៃវត្ថុបុរាណឲ្យបានច្បាស់គ្រប់គ្រប់គ្នាឲ្យយល់ថាវត្ថុទាំងនោះគឺជាសាច់ជាឈាមដូនតាយើងសត់សាទគឺជាស្រមោលប្រលឹងរបស់បុព្វបុរសខ្មែរសុទ្ធសុទ្ធ ត្រូវតែយើងការពារត្រូវតែយើងស្រឡាញ់កុំបណ្ដោយឲ្យរិចរិលមិនត្រូវយើងបណ្ដោយឲ្យចោលចិត្តឆ្ងាយចូលមកលួចយកតាណាតាណីទេពីព្រោះការបាត់បង់វត្ថុទាំងនោះទុកដូចជាបាត់បង់ឆ្អឹងឆ្អែងសាច់ឈាមដូនតាយើងដូច្នេះដែរឲ្យយើងដឹងសួរគ្នាថាតើយើងមិនពើឈឺចាប់ទេឬបើមានគេមកប្រលេះសាច់ច្របាច់ឆ្អឹងយើងនោះយើងជាខ្មែរត្រូវពន្យល់កូនចៅឲ្យយល់ក្នុងន័យខាងលើនេះទើបកូនចៅយើងយល់ជួយថែរក្សាការពារវត្ថុបុរាណយើងតទ
ព្រោះវានៅចិត្តយើងគេមើលមកក៏ជឿទាំងអស់ចំពោះអ្នកដែលធ្វើឲ្យយើងខូចឈ្មោះនោះមិនបាច់ដល់មនុស្សចំណិតផងទេមនុស្សដែលគ្រាន់តែមកអែបអបនឹងយើងរត់ថ្ងៃនោះក៏អាចឲ្យយើងខូចឈ្មោះបានដែរឲ្យតែវាចង់ធ្វើខ្ញុំនឹកឃើញរឿងមួយកាលនោះនៅសាលាកាត់ក្តីយើងនេះមានស្មារតីម្នាក់ប៉ិនប្រសប់វារឹកអែបអបនិងលោកចាងវាងសាលាកាត់ក្តីណាស់ រដ្ឋថ្ងៃក៏តែតែមកកាន់សាលាកាត់ក្តីមុនលោកចាងវាងជារឿយៗចាំទទួលដំណើរលោកចាងវាងនឹងជួយកាន់កតាបសំណុំរឿងរបស់លោកចាងវាងចូលទៅដល់ការិយាល័យផងធ្វើដូច្នេះដើម្បីឲ្យអ្នកកើតក្តីក្តាំងទាំងឡាយសម្លឹងមកយល់ច្រឡំថាគាត់ជាមនុស្សចិត្តស្និទ្ធនឹងលោកចាងវាងណាស់ពឹងពាក់គាត់ចុះក្តីមិនចាញ់គេទេព្រោះគាត់ស្គាល់ចាងវាងពិតប្រាកដណាស់ លោកគេទៅជួយពឹងពាក់គាត់នោះក៏តាំងសួរហេតុសពគ្រប់រួចក៏តាំងអធិប្បាយច្បាប់ហោហែវែងឆ្ងាយធ្វើឲ្យជន់មានរឿងនោះស្ដាប់ភាំងរួចក៏ថាគាត់នឹងលោកចាងវាងជាមិត្តនឹងគ្នានិយាយតែមួយម៉ាត់ស្រេចការភ្លាមសំឲ្យតែចំណាយប៉ុណ្ណេះប៉ុណ្ណោះមកចុះជន់មានរឿងជឿស្ដោកមិនជឿឯណាបានបើគាត់ចេះច្បាប់សម្បើមនិងស្គាល់លោកចាងវាងទីនោះគ្នាក៏តាំងសោកប៉ាន់គិតគូតាមពាក្យពន្យល់ស្មារតីកំហូចនោះទៅ ស្មារតីកំហូចនោះមានយកទៅជូនលោកចាងវាងឯណាលេបតាម្នាក់ឯងទៅលោកគេកាត់ទៅជូនដែរសុកប៉ាន់បានឈ្នះក៏តាំងថាណោះឃើញទេគាត់នឹងចាងវាងជួយមែនលោកបែរជាចាញ់វិញក៏ធ្វើដូចជាក្តៅបន្ទោសជូនសុកប៉ាន់ថាមកពីផ្លេចពាក្យបណ្ដាំគាត់ជួយផ្ដាំឲ្យឆ្លើយដូច្នេះអ្នកនោះទៅជានិយាយដូច្នោះខូចអស់ទៅបានចាញ់គេស៊ីលុយគ្នាហើយបន្ទោសគ្នាទៀតឯលោកចាងវាងគ្មានដឹងខ្លួនសោះ មិនដឹងថាអ្នកកាន់កតាបឲ្យខ្លួននោះកាន់តែចង់ឲ្យគេឃើញដើម្បីរកស៊ីឯណោះលោកស្មានថាស្មារតីនោះកាន់ឲ្យលោកដោយគ្រប់រាប់អានលោកដោយស្មោះតែប៉ុណ្ណោះទំរាំតែលោកដឹងខ្លួនហើយបណ្ដាស្មារតីនោះឲ្យឈប់តាក់ទងឈ្មោះលោកក៏ល្បីសុខសាយសន្តិដ្ឋាជាចាងវាងអយុធធម៌ស៊ីសំណុកប្តីប្រដាសម្បើមនេះគ្រាន់តែជាមនុស្សវីអែបលុនក្រាបលែមលើមផង វាអាចយកឈ្មោះយើងទៅជួនកើតចំណងបើជួនចំណិតយើងទៀតវារត់តែស្រួលយកឈ្មោះយើងទៅជួនណាស់ទៅទៀតវាចង់បានលៀបសក្ការៈពីអ្នកអាទិត្យដែលចង់ប្រស្រ័យនឹងយើងវាក៏តាំងថាយើងត្រូវការនេះត្រូវការនោះចូលចិត្តដូច្នេះដូច្នោះគេដែលចង់ប្រស្រ័យនឹងយើងកាន់តែភាំងក៏តាំងរករបស់នោះមកឲ្យវាទៅជួនកាលវាធ្វើឲ្យយើងដែលប្រុងមករកយើងនោះស្អប់យើងថ្មែដៀលយើងតាមផ្លូវស្ងាត់ប្រងើយព្រោះតែអ្នកនោះ
ពុំបានយកអ្វីទៅឲ្យវាតាមបំណងទេទៅជាបំណែកយើងពីអ្នកដែលមកប្រស្រ័យនិងយើងទៅវិញឆ្កយនេះជាគំនិតអាក្រក់ជូរជាតិនៃគំនិតទុច្ចរិតវាគ្មានកិត្តិរឿងយើងខូចឈ្មោះអ្វីទេគិតតែផលប្រយោជន៍វានិយាយនេះមិនសំដៅទៅលើចំណិតខ្លះដែលមានភក្តីភាពចំពោះចៅហ្វាយនាយហ៊ីនស្លាប់រួចជាមួយចៅហ្វាយនាយនោះទេជូនចំណិតចម្ពោះនេះ គាត់បីចបាយនាយមើលឃើញគុណសម្បត្តិនិងជួយឧបត្ថម្ភគ្នាយកគ្នាជាសហការីជាចំណិតតតទៅទៀតកុំឲ្យរង្គាររង្គើឲ្យសោះចាអត្តបទចំណេះដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លេះទៅត្រឹមនេះសិនលាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាកបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអរលោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខាន វិទ្យុខ្មែរប៉ុស្តិ៍សូមជូនកិច្ចសម្ភារចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីគោលនយោបាយគណៈបកប្រជាធិបតេយ្យមូលដ្ឋានចាសសម្រាប់កិច្ចសំណួរនេះសួរដេញដោលដោយលោកសុវណ្ណទ្ធីទៅកាន់លោកអ៊ុនសុផល ដែលជាបេក្ខជនមកពីគណៈបកប្រជាធិបតេយ្យមូលដ្ឋានដូច្នេះសូមអរលោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅបាទជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីបាទនៅពេលនេះខ្ញុំបាទសវណ្ណទ្ធីសូមនាំប្រិយមិត្តមកជួបនឹងបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់មកពីគណៈបកប្រជាធិបតេយ្យមូលដ្ឋានដែលលោកឈុលឈ្មោះនៅក្នុងឃុំដំណាក់សុក្រមស្រុកដងទុងខេត្តកំពតបាទជាដំបូងសូមជម្រាបសួរល
គឺទៅតែមានក្រុមប្រឹក្សាឃុំឆនៅក្នុងអាណត្តិទី4នេះទេអញ្ចឹងពីមុនមកបាននេថាមិនទាន់មានដាក់ឲ្យដំណើរការក្នុងការស្វែងរកសម្លេងឆ្នោតគ្រប់ត្រពីប្រជាពលរដ្ឋនៅឡើយទេបាទជាដំបូងខ្ញុំចង់ជម្រាបសួរលោកអ៊ុនសុផលថាហេតុអ្វីបានជាលោកសម្រេចចិត្តមកឈរឈ្មោះជាបេក្ខជនរបស់គណៈបកមូលដ្ឋាននៅក្នុងឃុំដំណាក់សុក្រំស្រុកដងទុំស្រុកដងទុំខេត្តកំពតនេះបាទ បាទដោយសារខ្ញុំកន្លងមកគឺឆ្លាតធ្វើជាអង្គការសង្គមស៊ីវិលខ្ញុំឆ្លាតធ្វើជាសមាគមកសិករសមាគមបណ្ដាញកសិករឆ្លាតធ្វើជាសហគមន៍អាវត្តកសិកម្មអញ្ចឹងខ្ញុំគិតថាបើសិនជាយើងដែលចង់អភិវឌ្ឍមូលដ្ឋានក៏ដូចជាចង់ឲ្យប្រជាពលរដ្ឋអាចរួចផុតពីភាពក្រីក្រយើងចង់ជួយប្រជាពលរដ្ឋ អញ្ចឹងគឺយើងនៅមានកម្រិតព្រោះយើងខ្វះនៅអំណាចអាជ្ញាធរមួយទៀតដើម្បីបំពេញឲ្យការងារទាំងអស់ដែលយើងចង់ធ្វើនោះគឺបានសម្រេចអញ្ចឹងហើយបានជាខ្ញុំគិតថាដើម្បីសម្រេចលទ្ធផលទាំងអស់ជំរុញឲ្យប្រជាពលរដ្ឋអាចទទួលបានភាពជោគជ័យក៏ដូចជារួចផុតពីព្រៃក្រដែលយើងចង់ធ្វើគឺមានតែយើងចូលក្នុង នយោបាយដើម្បីប្រកួតប្រជែងក្នុងនយោបាយដើម្បីឲ្យយកទៅដាក់នៅក្នុងគោលនយោបាយរបស់រដ្ឋាភិបាលទៅពេលខាងមុខឲ្យរដ្ឋាភិបាលអាចយកកម្រិតយើងយកទៅដាក់នៅក្នុងគោលនយោបាយបើមិនទេយើងនៅជាសមាគមនៅជាអង្គការគឺគេអត់ទៅយកចិត្តទុកដាក់ក៏ដូចជាអត់ទៅគិតពីយើងអញ្ចឹងបានន័យថាយើងនឹងត្រូវការប្រឡូកហើយមូលហេតុដែលខ្ញុំចូលនៅក្នុងគណៈបព្វជិះទឹកតែមូលដ្ឋាននេះដោយសារខ្ញុំបានគិត បានឃើញបានបិទបានយវ័នជាច្រើនដែលលោកបានគិតល្អល្អហើយអ្នកដែលបានគិតល្អល្អចឹងហើយបានជាខ្ញុំសម្រេចចិត្តថាគឺយើងត្រូវតែចូលគណៈបកនេះដើម្បីធ្វើឲ្យមានគំរូមួយសម្រាប់បកដតីផ្សេងទៀតដើម្បីឲ្យបកដតីផ្សេងទៀតយកគំនិតល្អល្អរបស់បកថ្មីនេះគឺយកទៅអនុវត្តក្នុងបកនីមួយៗតើណាយកគំនិតថ្មីនេះយកទៅអនុវត្តក្នុងបកនីមួយៗ គឺធ្វើឲ្យប្រជាពលរដ្ឋយើងទាំងអស់គ្នាជាអ្នកចំណេញចឹងហើយបានគេខ្ញុំសម្រេចចិត្តចូលប្រឡូកក្នុងគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសុផលអាចជម្រាបបានអ្វីដែលជាគំរូដែលលោកបានលើកយកមកដើម្បីដាក់បង្ហាញទៅដល់គណៈបកប្រជាធិបតេយ្យទៀតដើម្បីគេអនុវត្តតាមនោះនៅក្នុងជាគំរូនេះគឺយើងខ្ញុំមានការរៀបចំគោលនយោបាយ 16 ចំណុចសម្រាប់នៅក្នុងគណៈបកហើយនៅក្នុង 16 ចំណុចនោះយើងឃើញថាភាគច្រើនគឺ
ແລະខាងលើអត់ចូលមានអំណាចទេគឺភាគច្រើនគឺផ្ដាល់សិទ្ធិអំណាចទៅដល់ប្រជាពលរដ្ឋណាក្រមអញ្ចឹងហើយកាលណាផ្ដាល់អំណាចដល់ប្រជាពលរដ្ឋណាក្រមធ្វើឲ្យប្រជាពលរដ្ឋណាក្រមចំណេញនៅពេលក្រោយអញ្ចឹងគឺគណៈបកមួយមួយដែលជាមេនៅខាងលើគឺគេអត់ចូលចង់ធ្វើតាមរបៀបនេះទេអញ្ចឹងហើយបានជាយើងគិតថាចំណុចល្អនៅក្នុងគោលនយោបាយទាំង 16 មួយដែលយើងបានរៀបចំឲ្យមានការជ្រើសរើសមេឃុំដោយប្រជាពលរដ្ឋនៅពេលដែលមេឃុំជាប់ឆ្នោតគឺយើងជ្រើសរើសមេឃុំគឺដោយប្រជាពលរដ្ឋអញ្ចឹងតំណែងវិញដោយប្រជាពលរដ្ឋគឺបានន័យថាគឺមេឃុំមិនមានបម្រើបកមិនបម្រើខាងលើទេអញ្ចឹងមេឃុំត្រូវតែបម្រើប្រជាពលរដ្ឋហើយព្រោះប្រជាពលរដ្ឋជាអ្នករើសនេះគឺជាចំណុចល្អទី1ខុសពីគេចំណុចល្អទី2 គឺយើងរៀបចំតាំងពីក្រមរហូតដល់លើគឺបានន័យថាគឺរៀបចំទីក្នុងបកគឺរៀបចំប្រជាធិបតេយ្យទីក្នុងបកនេះបានន័យថាតាំងពីក្រមដល់លើគឺសមាជិកជាអ្នកសម្រេចចិត្តសមាជិកជាអ្នករើសមេហើយកាលណាសមាជិកជាអ្នករើសមេនៅក្នុងបកក្តីនៅក្នុងការឈួរឈ្មោះជាបេក្ខជនក្តីគឺរើសមេរើសនៅពេលហ្នឹងហើយយើងនឹងបើកនៅពេលហ្នឹងប្រជាពលរដ្ឋឃើញ គឺគាត់នឹងពេញចិត្តអញ្ចឹងហើយគឺចំណុចនេះគឺជាចំណុចខុសគេរបស់គណៈបកកន្លងមកចំណុចទី3ទៀតគឺយើងផ្ដាល់សិទ្ធិអំណាចឲ្យអ្នកខាងក្រោមហ្នឹងគឺមានការសម្រេចចិត្តទៅវិញទៅលាយគឺធ្វើអ្វីគឺឯករាជ្យម្ចាស់ការខ្លួនឯងនៅពេលដែលខ្លួនបានជាប់ជាមេឃុំអញ្ចឹងមេឃុំចង់ធ្វើអីគឺមេឃុំជាអ្នកសម្រេចចិត្តមេឃុំគឺជាអ្នកធ្វើទៅតាមអ្វីដែល មេឃុំចង់ធ្វើដើម្បីបំពេញទឹកចិត្តប្រជាពលរដ្ឋព្រោះមេឃុំជាមេឃុំរបស់ប្រជាពលរដ្ឋបើសិនជាយើងឃើញថាចំណុចនេះវាខុសគេដែរកន្លងមកគឺគេកន្លងមកគឺមេឃុំដែលពេលជាប់ជាមេឃុំហើយនៅពេលប្រជាពលរដ្ឋចង់ធ្វើអីច្រើនតែចាំទួខាងលើសិនហើយចាំខាងលើសម្រេចបានអាចធ្វើបានប៉ុន្តែយើងអត់គិតយ៉ាងទេគឺយើងត្រូវតែធ្វើទៅតាមចំណុចរបស់ប្រជាពលរដ្ឋចង់បានហើយប្រជាពលរដ្ឋចង់បាននោះ សង្គមណាដែលយើងអាចធ្វើបានគឺយើងនឹងអាចយកគ្រឿងនោះមកពុទ្ធសាសនាជាមួយប្រជាពលរដ្ឋនេះគឺជាចំណុចខុសគេពីគណៈបកផ្សេងនេះដែលជាចំណុចសំខាន់របស់មេភូមិល្អមេឃុំល្អចំណុចទី2គឺយើងធ្វើម៉េចឲ្យមានគ្រូល្អគ្រូបង្រៀនល្អគ្រូកសិកម្មល្អគ្រូពេទ្យល្អមានមណ្ឌលសុខភាពល្អមានសាលារៀនល្អមានកន្លែងរៀនសូត្រកសិកម្មល្អអញ្ចឹងហើយ ដើម្បីឲ្យមានល្អទាំងនេះលុះត្រាតែមេឃុំហ្នឹងចេះសហការជាមួយនឹងគ្រូទាំង3ផ្នែកនោះធ្វើយ៉ាងណាឲ្យមានលទ្ធភាពគ្រូទាំង3ហ្នឹងអាចបង្កលក្ខណៈឲ្យការបង្រៀនកូនចៅរបស់យើងបានល្អអញ្ចឹងឃើញថាកន្លងមកមេឃុំទៅដោយមេឃុំគ្រូទៅដោយគ្រូពេទ្យក៏ដោយទៅដោយពេទ្យកសិកម្មដោយកសិកម្មគឺខ្វះការសហការនេះល្អបើមិនជាគណៈបព្វជិះធ្វើតែមូលដ្ឋាន ជាប់ឆ្នោតគឺយើងនឹងធ្វើឲ្យសម្ដេចនេះសហការគ្នាបានល្អហើយគណៈបព្វជិះធ្វើតែមូលដ្ឋានគឺគិតថានៅពេលដែលជាប់ឆ្នោតធ្វើយ៉ាងណាឲ្យមានគ្រូកសិកម្មនៅតាមឃុំយ៉ាងតិចមួយអ្នកគ្រូកន្លងមកគឺមិនដែលមានទេប្រជាពលរដ្ឋមិនដែលទទួលបានឃើញកសិកម្មចុះមកពង្រៀនកសិកម្មរឿងផលិតរឿងការសាទជាប់ទៅទីផ្សារអញ្ចឹងយើងឃើញថាមិនដែលមានទេប៉ុន្តែយើងធ្វើខុសគេនៅពេលដែលមានហើយ គឺយើងនឹងមានគ្រូកសិកម្មដល់ឃុំរបស់យើងតោះនេះគឺជាចំណុចដែលយើងគិតថាល្អចំណុចមួយទៀតគឺយើងឃើញថាសប្ដាហ្នឹងគឺមានបញ្ហាអំពីអំពើពុករលួយបញ្ហាអំពីការផ្ដល់សេវាកម្មសន្តិសុខជាដើមគឺមានអញ្ចឹងដោយសារនគរបាលប៉ូលីសអញ្ចឹងហើយយើងនឹងបង្កលក្ខណៈឲ្យមានប៉ូលីសល្អ ធ្វើយ៉ាងណាឲ្យប៉ូលីសចេះថាការជាមួយមេឃុំល្អជាមួយប្រជាពលរដ្ឋល្អដើម្បីបំបត្តិនៅអំពើអភិវឌ្ឍន៍នៃសង្គមទាំងអស់នេះគឺមានតែការជួយលើកទឹកចិត្តពីមេឃុំមានការជួយលើកទឹកចិត្តពីប្រជាពលរដ្ឋយើងសហការនេះធ្វើឲ្យល្អនេះបានន័យថាគឺជាគោលនយោបាយរបស់គណៈបព្វជិះធិបតេយ្យមូលដ្ឋានដែលល្អខ្ញុំនឹងទីកថាយើងនឹងអាចធ្វើបានហើយយើងនឹងធ្វើខុសគេកន្លងមកគឺជាជាងការជេរប្រតិកម្មជាជាងការ ដែលតែងមានគ្នាថាអ្នកនោះធ្វើមិនល្អអ្នកនេះធ្វើមិនកើតប៉ុន្តែយើងមិននិយាយរឿងគេធ្វើមិនកើតយើងគិតពីរឿងអ្វីល្អល្អយើងនាំគេធ្វើ
chẳng hai nhầm kết tha nít kia và gió kia thằng ốc nơi kia và gió khung khung rồi bao dân chừng và gió chừng ra và kia vô ra dân hãy nhầm kết tha là sân kỳ dân phương dân nít kia tha cả nạp bạc tên kính cứ nâng phơ tờ tam kỳ nít nít và sân kia cả nạp bạc tên kính mình phơ tam kỳ nít nít kế cứ và kia vô ra nâng từ rúa nhạc na đại miên kỳ nít là o nhạc na đại phơ ca bằng ra rồi bọc quát thì quát tay em từ rúa nhạc chẳng lúc hời chẳng hai thì phơ ói bạc tên kế nhân ca thoát xa giả chẳng hai cứ tặng tiền tế chặt đón giữa mình nên biết giữa đặt mong tôi giữa vài đề và trong mọi tin này bà lúc số Paul mấy lúc bạn được lại than nâng thư ao bù lý nâng là o về vay tiết thư là o bị thà là o được chỉ miền trào bà mình thà ta thư là o nâng thư ban đâu được biết nào từ cá thư là o cứ sai đâu lên mày khùng và sân kia mày khùng lúc chết đặt non là o mày khùng chết pra mình luôn ครูตลิกับนกกรอมกากรุกรวงของบักคุ้มหรือบักไม่คุ้มครูกับนกกรอมกากรุกรวงของบักไม่คุ้มจุ๊บใบเกียร์ครูเปียกกับนกกรอมกากับนกกาถากาอย่างมือหนึ่งไม่คุ้มได้ครูเกียร์สถาบันเขาเรียนเต็มเต็มใจคือวินุนกคุ้มนกต้องแปลงสมาร์ทเกมบักคุ้มคือคุ้มหรือเต่าใต้รัววิธีซักคือเลยกระจัดบานในท่า ที่ยัวหล่อต้องมาใช้ยังอาชีพเนี่ยมาดองสอบเป็นจ้างเลยแต่การมาเพียร์จ้างเนี่ยเดี๋ยวยื่นเฟ้อตลอดมั้งการเป็นเรียนปัญหาไอ้คลาสคือดอกจ่ายเยอะนะยังมนุษย์ยื่นสำคัญการเยอะเครียดการหน้าการเยอะเครียดหลงบ้าอย่างนั้นแต่นกอย่างนั้นคือเราเป็นนักเรียนเรียนการดอกจ่ายมือถึงหน้าต่อมือถึงหน้ายังให้แต่การเพียร์แต่อ๋อนุ๊กคือเฟ้อมาหล่อให้โดยเชียร์ครูถึงเรียนโดยเชียร์ผลลิโดยเชียร์ครูเพียร์ก็ได้แบบเป็นเชียร์เป็นเชียร์ตัวรอดเมียนการเช
ยังเคยท่าแต่เจี๊ยบรัดนกนกคงหนึ่งแม่ที่กรอมด้วยเมียนเราโคตรดอมมาปอนครัวซาเราต้นเกียร์ต้นเกียร์บรัดเป็นเจ็ดเนื้อครูเป็นเจ็ดเนื้อตุลิแต่ยังเคยก็เป็นเจ็ดหายเงินเกียร์ท่าแบบต้นเกียร์นกมวยชั้นน้ำต้นเกียร์บรัดอาจจะเอาเงินกิโลเหมือนเนี้ยที่ต่อมาปอนกิโลได้ต่อมาตอนเนี้ยแต่ต้นเกียร์ปีกิโลก็ปีตอนเนี้ยให้แบบต้นเกียร์เงินเกียร์ท่าแบบชั้นน้ำแบบชั้น ที่ก่อนมันสลายเลยประมาณเท่าไหร่ถึงเราหมดตาไว้เอาแต่ยังเฟื่องหล่อสำหรับก่อนแต่ก่อนสลายนะถึงปุ๊บได้เอาไว้แต่เตี้ยปิดก้อนใช้ก่อนจะทาเรียนไปย้อนจะเลยก้อนยังติดก้อนสลายนะตรงใบแต่มาเรียนสลายหมอกควันสลายกับก้อนสลายได้ยังแบบเส้นก้อนอ่อนสลายคือก้อนเรียนสลายยังถึงหมอกหมอกน้ำเขาหมอกเต้ามันจะทาแบบเส้นยังเฟื่องหล่อคือให้ปิดก้อนมันสลายได้เปลือกกับไงนี่คือเรียบร้อยยังเตี้ยเต้า ก็มันเต่าก็เต้นโดยที่เต้เอาแต่นั้นเฟื่องหล่อแบบนั้นหล่อไอ้ก่อนบ่าลูกสะพานจังเอาไว้ได้จีกลืนลึกนู้คือทัดเนื้อเลยไม่คมประสันบ่าไม่คมนั่งทั่วไว้ได้กรุบฉบับทั่วไว้ได้จีเปิลอ้อนจังมันทาเหมือนตีเป็ดมันทาปอนอบรมไอ้เต้หรือก็สอนสอบไอ้เต้คือนั่งดาตามนั่งทั่วตามไม่คมนั่งแต่ง จังหรือเปล่าบ้านเออเงินเกิดทาไม่คุ้มคือเกียร์มีรัฐมนตรีคุ้มมือบ้านไม่คุ้มคือเกียร์เนี่ยสำรับสำรู้นอหล่อมือสำรับเปรียบตัวรัฐนองคุ้มมือสำรู้เกียร์ไว้อะไรมาเลยไม่คุ้มแต่งอ่ะแต่เงินเกียร์ไม่คุ้มเงินถึงเงินไม่คุ้มหล่อเกิดทาคุ้มนั้นคือเป็นกี่คุ้มกลุ่มดูคุ้มอภิวัตหล่อคุ้มในเพื่อเอาไปเปรียบตัวรัฐไอ้รัฐนอกบ้าน ไปนกกรงการดักนอนกับบักคุ้มหนึ่งบ่าบ่าลูกสะพ้อปัจจุบันยังเมื่อเคยท่าพิจารณ์โดยจีคางผุลีเองจังโดยจีเกิดดับตายคางของซวงมหาปฏิเดเนี่ยคลานต้องโจตัวจีปะกจุนระบองกันอ่ะปะเซย์เซย์ไอจังเตียดดอกเบี้ยเชี่ยกันอ่ะปะเซย์ให้ยืมเตยทั่ว บัญชีกี่อัตเทอร์เจ้าทวนเจ้าทวนแต่เปิลอออีกจังจังบัตรกี่อัตราดับยืนตาตาบริษัทบัตรลูกคลายชีไม่คุ้มลูกมีวิธีการแบบไหนเอ๊ะยังกระทาเอ๊ยยังเคยง่ายทาสันลิคือชนะกระทรวงมหาดไทยไอ้เมืองกระทรวงออกทางออกรุ่งคือชนะทางกระทรวงออกรุ่งทางเปียกชนะเตอร์ทางกระทรวงสภาปิดบ้านแต่คืออัตราก็เลยไม่คุ้มเจ้าสำรับสำรวจในอย่างนั้น เมื่อเอาเหมือนนุ๊กกลมเอาไปกันตะปุ๋ยเหมือนเมียกาหรือโยบายตับไงเพียจันคือเด็กตายังเฟื่องเหมือนได้ไม่ขังเลยนั่งหายบ้านเฟื่องเอาเหมือนนุ๊ก
ដោយសារតែក្រណបៈប្រជាធិបតេយ្យមូលដ្ឋានមិនដែលមានសមាជិកក្រុមប្រឹក្សាឃុំនៅតាមថ្នាក់មូលដ្ឋានឃុំសង្កាត់អញ្ចឹងបញ្ហាប្រមូលព័ត៌មានតាក់ទងទៅនឹងការអភិវឌ្ឍបញ្ហាសន្តិសុខអីអាចនឹងមាននៅចន្លោះប្រហោងអញ្ចឹងថាតើប្រសិនបើគណបៈប្រជាធិបតេយ្យមូលដ្ឋានឈ្នះឆ្នោតខ្លាយជាមេឃុំដំណាក់ឈើក្រមថាតើបញ្ហាប្រឈមដំបូងរបស់ប្រជាប្រដ្ឋនៅក្នុងឃុំនឹងមានអ្វីខ្លះដែរហើយនឹងចាត់វិធានការបែបណាថានៅពេលដែលគណៈបកប្រជាធិបតេយ្យមូលដ្ឋានចាក់ស្នោតនៅឃុំដំណាក់សក្រមយើងបានមើលឃើញហើយថានៅក្នុងឃុំដំណាក់សក្រមគឺបញ្ហាឃុំជាងគេគឺបញ្ហាការគ្រប់គ្រងទឹកអញ្ចឹងហើយគឺយើងត្រូវតែធ្វើការដោះស្រាយនៅបញ្ហាទឹកនេះហើយបញ្ហាទឹកនេះខ្ញុំគិតថានៅក្នុងឃុំដំណាក់សក្រមគឺសម្បូរប៉ុន្តែគឺយើងខ្វះខាតក្នុងការគ្រប់គ្រងទឹកគឺយើងមានស្ទឹងមួយដែលកាត់ចំនួន3ភូមិអញ្ចឹងយើងនឹងត្រូវការដោះស្រាយទឹកនោះគឺយើងមានយើងធ្វើទំនិចមួយនៅអំឡុងក្បាល3ហើយយើងធ្វើទំនិចនៅអំឡុងក្បាល3គឺទំនិចនោះគឺជាទំនិចដែលមានតាំងពីដូនតាយើងមកខ្ញុំកើតមក40ឆ្នាំទៀតហើយឃើញតែដូនតារបស់យើងធ្វើឃើញតែប្រជារដ្ឋធ្វើនៅទីនោះប៉ុន្តែដោយសារកន្លងមកជាង30ឆ្នាំនេះគឺគ្មានអ្នកអាចធ្វើទំនុកនោះបានទេអញ្ចឹងនៅពេលដែលគណៈបព្វជិះទៅតែស្ទះដោតគឺនឹងធ្វើទំនុកនេះឲ្យបានជាដាច់ខាតនៅពេលដែលធ្វើទំនុកនេះបានហើយយើងនឹងបន្តក៏ស្ដារនៅបន្លាយតូចតូចដែលមានប្រាប់ចេញពីទំនុកនេះធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋមានទឹកហើយមួយទៀតគឺយើងនឹងជួយជំរុញឲ្យប្រជាពលរដ្ឋផលិតនៅកសិផលផ្សេងផ្សេងស្របទៅទីតាដែលតម្រូវការនៅពេលដែលផលិតបានហើយយើងនឹងនាំគាត់ដើម្បីសារជាប់ផលិតផលទាំងនោះទៅទីតាឧទាហរណ៍ថាផលិតផលអីខ្លះយើងត្រូវទិញទីឈ្មោះទីក្រុមហ៊ុនផលិតផលអីខ្លះដែលយើងត្រូវលក់ទៅលើទីតាវិញដូចជាត្រូវដូចជាអង្គការដូចជាបន្លែដូចជាស្វាយអីជាដើមអញ្ចឹងគឺយើងលក់ទៅទីផ្សារវិញគឺយើងធ្វើយ៉ាងណាបង្កើតឲ្យមានទីផ្សារនៅក្នុងឃុំដំណាក់សក្រមមួយដើម្បីអាចលក់ឲ្យប្រជាពលរដ្ឋអាចទទួលទិញពីប្រជាពលរដ្ឋនៅកន្លែងនោះហើយយើងនឹងអាចនាំផលិតផលទាំងនេះទៅទីក្រុងភ្នំពេញដើម្បីគឺយើងអាចនាំផលិតផលទាំងនេះដូចជាស្រូវដូចជាអង្ករជាដើមដើម្បីទៅដាក់រោងម៉ាស៊ីនសហគមន៍របស់យើងដែលមានប្រាក់ហើយយើងនឹងអាចនាំទៅប្រទេសផ្សេងៗទៀតបាទបាទហើយចំណុចទី3ទៀតគឺយើងគិតថាសំខាន់បំផុតនៅពេលដែលគណៈបព្វជិះធិបតីមូលដ្ឋានឆ្នះឆ្នោតគឺមានតែហៅនៅគណៈបព្វផ្សេងផ្សេងទាំង4ព្រោះគណៈបព្វមាន4នៅឃុំនេះគឺមកពិភាក្សាគ្នាខ្ញុំគិតថាមិនប្រកាន់និន្នាការនយោបាយទោះបីគណៈបព្វនោះឆ្នះឆ្នោតក៏ដោយមានអសនៈមិនមានក៏ដោយគឺខ្ញុំនឹងហៅអ្នកទាំងអស់នោះមកពិភាក្សាគ្នាថាយើងត្រូវដោះស្រាយយុទ្ធសាស្ត្រហើយយើងនឹងអាចយកកំណត់គេខ្លះដើម្បីយកមកបញ្ចូលគ្នាធ្វើយ៉ាងណារួមគ្នាដោះស្រាយភូមិយើងឃុំយើងឲ្យមានការល្អប្រសើរហើយឈប់ឲ្យមានការបែកបាក់គ្នាដោយសារតែរឿងនយោបាយឲ្យយើងគិតប្រយោជន៍ធំបំផុតគឺទីភូមិខ្លួនឯងឃុំខ្លួនឯងនិងប្រជាពលរដ្ឋខ្លួនឯងវិញបាទបាទលោកសុផលលោកអំបញ្ញមិញបានលើកឡើងថាប្រសិនបើលោកជាប់ជាមេឃុំលោកនឹងស្ដារទំនប់ថាតើបានលុយមកពីណាយកទៅស្ដារទំនប់នោះបាទការស្ដារការធ្វើទំនប់ការស្ដារបលាយតូចតូចដែលមានត្រាប់នោះខ្ញុំគិតថាគឺខ្ញុំបានគិតរួចហើយថាគឺលុយដែលត្រូវបានធ្វើទី1យើងត្រូវធ្វើជាមេឃុំយើងត្រូវដឹងថា
ដែលយើងមានទូនាទីក្នុងការអភិវឌ្ឍឃុំខ្លួនឯងយើងបានខានលុយទៀតសម្រាប់ឲ្យឃុំនីមួយៗត្រូវបានចំនួនប៉ុន្មានដូច្នេះយើងនឹងធ្វើការយើងលុយនោះមកអភិវឌ្ឍឃុំខ្លួនឯងហើយទីទៀតគឺយើងនឹងរួមទំនាក់ទំនងជាមួយនឹងម្ចាស់ជំនួយអង្គការផ្សេងៗដែលធ្វើការនៅលើប្រទេសកម្ពុជាដែលមានអង្គការជាច្រើនដែលខ្ញុំធ្លាប់ស្គាល់ហើយខ្ញុំជឿថាអង្គការទាំងនោះ ที่ว่าแต่จะไล่หน้าแบบอภิวัตรจอมโกดาวหรือบอสกีบรอดไอ้ยังที่ว่าแต่ไล่หน้าแบบมีคุ้มจังอภิวัตรหักการจมูกเกลอโดยฉะนั้นยังที่ท่านเอาไปลุกแต่ยังสกอลองกาเป็นเกลอเกลอนอมเครียมวกมกอภิวัตรคุ้มลุกจะไม่เอาคลายตัวเกลอจมูกที่ใบเทียบดีเยิ้งจมแนะจมลวงจมวยดังมิดกะแต่ยังสกอลเสียรวกจมวยสับร้องพ่อโดยตาเขียงเลียนวัดกับซอกน้ำมันสกอล มนุษย์จีนจังนกนกกระเตงจังนกกระเตงบ่าคือยังบ้านกอจีนจังยังจำเพิ่มชาคือเชื่อถึงมวยสับร้องพอจังคือจำครอบเวอร์บ้านเชื่อติดมวยคือเมียนการถึงมวยสับร้องพอจีนจังแต่เมื่อปีมนุษย์แต่เนี่ยก่อเนี่ยบ้านคือยังจังนะจังไทยที่จำเพิ่มชาเลยจังอ่ะนี่ไอ้ที่บุญเทียบคือยังจำเพิ่มชามาเป็นเทียบเพื่อไอ เราโกดาวบ้างเป็นเทียบตัวร้อนที่เป็นเทียบเป็นเทียบตัวร้อนเมียนการสบายเจ็ดหนึ่งการโจรวงปะเด็ดเทียจังคือจะลองเมาส์ที่ใจแต่ประมูลปะเด็ดเทียที่เป็นเทียบตัวร้อนจะหาปีบอดได้คงจะลองเมาส์สำคัญหนึ่งเลยประมูลมาเนี่ยจำใบแต่มาควนตามรวยที่ควนมาครูซ่าก็หลุมบ้าประมูลได้สำคัญยังเคยบอดยังเมียนบอดต่อเลือกเลือกตึกนุ้ยที่เป็นเทียบตัวร้อนไอเวียนเจงจะเอามาเพย์เมินแบบคลาซาเพย์เมินเดียวที่ใบซ่าไอใบซ่าคือ ลายนุ๊กลายสีโกดาวหรือบ้างที่ตัวรัดจังบ้านจังไห้บัตรสันติอักษิวัดจำโตดาวหรือบ้างที่ตัวรัดจังบ้านยังกึศช้าหรือที่ตัวรัดนั่งโจรวงรบแบบกรุบยางแต่อ๋อคือแต่งกายแต่งหัวใจแต่งเจ็ดแต่งซ่อมกระดาษแต่อ๋อคือกึศเชียร์ทหารการเนี่ยนั่งเพื่ออะไรบ้านบ้านไอ้ยังสิ่งเพิ่มค่าเยอะนั่งเพื่อบ้านบ้านลูกสุพ่อเคยทาเอาไว้แต่ขยมมาสังเกตเคย คณะปะประเทศไตมูลฐานเพชรจันทร์คือปอดอารมณ์ตือลือกสิกรรมจึงประสนบากณะปะประเทศไตมูลฐานบานชนะชนะในคมดำหนักสุกรมหายยังดังให้ทาปัญหาผลิตภัณฑ์กสิกรรมในขนมประเทศกัมพูชีคือแตงแต่จูประเทศในอดีตซาดำไรทิพซากสิกรรมนั่งจีเรียงรอชนำชนำมูลนั่งยังเคยทำเมียนปัญหา ไทรสเลยแฉะจกอย่างกลุ่มหกจังประสนบาร์ผลิตภัณฑ์กสิกรรมเปิดได้ประมูลพอลเมาส์กับแต่อ่อนเมียนตีพซาให้บ่มเมียนเมียนดำไรเท่าตัวเตี้ยถ้าตาลูกเมียนโกลการือโกโกนโยบายกันอ่ะปะประเทศตะปไตนักดอกไรดาวเรียบนาได้จังปุ๊กดำไรกสิกรกสิกรรมกาดอกไรเปิลแฉะดำไรยังคือเกี่ยวกับสอดขยมคลอบคือการเงียจมวยหนึ่งองค์การเซ็ตนะ ไอ้ยังครอบครัวการเงินจมูกหักกุ้งเด็กนั่งยังโยกมือดังอ่อนนิดโยกมืออ่ะหนุ่มว่าสิครัวแต่ล้อมือก็ยังบานกอซางตีซาจอซางอ่าอาจจะติดจวนมาอย่างเราคราวประเทศอย่างเราขนมประเทศเด็กนั่งยังเราแต่ทัวร์ตามกลุ่มรู้นี่ระดับเดิมเราประกวนนี่ระดับเดิมยังกับล้อมือยังเคยชาในสนามปีกวนประมวยนี่คือสมัยเราแฉะจบแต่สำหรับน้องประกวนแต่ยังเคยช้าคือ อัตแฉะจบเตะที่เราดัดแปลงแต่ไอ้บ้านที่เราดัดแปลงในฟ้าที่ยังบ้านจอจ้าจิ้มด้วยนั่งแหนะโฮกแต่ล้อมก็คือแหนะโฮกเราตัวหลังกอจิ้มด้วยคนนั้นไอ้ดั่งไล่คนนั้นไอ้จังคือยังบ้านจอจ้าเคลียร์ตั้งปีดาวฉน้ำหรือไอ้จังเราเป็นได้เรื่องของมือเราทุกใบเกี่ยวเราเกลี้ยงจบอย่างน่ากระดอยก็ยังอัตแฉะได้ในฟ้ายังบ้านกับน็อตดั่งไล่เราด้วยไทยจิ้มด้วยนั่งแหนะโฮกโดยที่เรายังน้อมเจนเตอร์อเมริกเตอร์ จันนอมเตาเตาละมองที่ได้ยังเคยทายังอัดแหลกเจาะเตะนี่คือเกี่ยวกับน้อยมุ้ยคือยังเกิดทาเราขนมประเทศจำเป็นเกี่ยวกับประเทศน่ากันน้อยที่เกี่ยวกับเมียนกาจอจาเรียงมุนทาเถาโยงกอประมาณแต่เยอะเราประมาณวันในท่าที่กำลังจะไล่ด้วยไทยแต่ให้ไอ้บ้านเทียนเอาไปในสมุทรพอลเราคือเกี่ยวกับแหลกเจาะ เราเปิดแฉะจังนี่คือเกียร์ยีเกียร์ที่สร้างหรือว่าเงินกันได้เปิดเงินกันได้มาเต็งกันนะเคยยังเรียนเตาจานเคยยังสมุทรพอลเคยยังเรียนเตาจานเกิดแต่งแก่ค่าแฉะจบ
Bạn tế nhưng chưa tha cứ tiếp bàn cầm nát cầm lại đuôi thầy. Và chẳng mà xin thì dương ách đang riêng kế cả nhà cho cả nà lưu tha. Kì lạ chóc kì dương. Nếu chóc đá thì mới là dương ách viên trầm rừng thằng hỡi. Thì dương trâu tài lụ tục thầy. Bạn tế mà xin thì dương miên mặt nai, dương miên nạc nạc non, dương miên đồng nang. Cứ mang loa trăm trâu thì nạc cho cha đầm lại. Thì dương ách viên tươi cả đoàn tê. Chẳng tư nấu tế đầm lại. Cúc là bán, hay chưa bị xác chứ trông ca nghe ở bắc nhông để bán khơi cả lo mốt. Chứ làm lại trâu, ách đây là cháu em nên tình lãng. Lãng nông một khai một khai viên, một khai một khai viên là hốt. Và sau đó, chân thì trâu thơm mặt đá. Trâu bài rừng thơm mặt đá. Chứ trâu cuốn đúng, trâu có hôm làm lại lạc chứ đám. Chứ dân tính, chắc tìm một lỗ một toàn. Rồi hốt là nó lại một khai viên chỉ riêng ra khai. Hôm mà nói tên cái dương ai làm bàn mà toàn mà rồi mà thấy chạy đáy thì nó sẽ đặt chân tí lán thì mưa mà thấy tón chẳng thay nít nhóm đặt chân mà lán mập tón tìm sao nhóm đặt chân mà lán mập tón nít ít nhóm bên khoan tè thuơ tè dây tế cư chẳng thuơ chẳng tất cả một thiệp mà khô thân áp hóng ca non trâu chân mà bây ôi chạy thì có lúc bàn khoai nó gọt thuơ chẳng bàn lấy tha việc khóc lại tí chung. Nguyên tập ngay tinh tay một lô một quán, ít nhóm tinh một lô một quán, một rơi một thầy điên, bà. Nhưng khuyên thang còn lòng mọc nâng, chú muôn đài chô một tinh sẽ đây, nơi nông Campuchia, bà kháng cao chân tới, nhưng khuyên thang chú muôn dùn, kháng lấy nhưng khuyên thang chú muôn thầy, chân đầm lây lưu tì xa nâng, nhưng khuyên thang sạch tài dùn, sạch tài nâng chú muôn thầy, chân nhạc còn lọc. Chân sắp rạp lô vinh lục bưng từ lưu ông ca sĩ đạc. Thật ta ông ca sẽ đã ai trom trô tục tôl bà mô bàn bàn màn tàu đài tới bà sân bà gà nạp bà bà chia thập tay mùa than chè tay bàn to chứ nè nè khôn ông khung chìa chìa ra nè tế Campuchia nó. Thời gian khơi tha nhưng mình tân thể ông ca sẽ đã tế tu ông ca sẽ đã cư chỉ ông ca kia lạp thà bị ba mươi ông ca mình vật căn gà nạp bà nè dấu mai xin xin tế cư phương ca ở chia thật bàn tế cư gà nạp bà bà chia thập tay mùa than cư nâng tiếp cho mọi miền tập quan mới. Lại tôi chỉ tập quan hạ ca chỉ với những ông ca nhạc đẹp toàn. Ấy dương mình không tha tập ngay lý. Tuy dân thơ ca chỉ với công hôn lo mà có chánh. Cứ dân ai của mỗi ban trong mình thức mắc tao ơn tế. Còn tế cứ dân của mỗi trong một năm cứ ra ơn rồi hôn. Tăng tí ông ca một quan tao ơn. Rồi hôn tao ơn tao một tí quan tao ơn hay quan tao ơn. Rồi hút mà đo tên ít khi dân miền ca non chân nhận co tên đo mà mơn tao này chỉ đang chẳng khi dân khơi khai dân lan kia mà chân tao mà chân nằm để chân nát cứ ca lan ít cứ như là trai lơ lơ nhạc hốt nếu là trai lơ nhạc lực tên ấy nhạc hốt thì chân ban chân rùa hờ rốt hai việc má chứ còn nót ít non mà co mà liên tao không mà chân nằm bằng trái kia tha. Nóng bàn ở ớt, tư ớt bàn. Với sư thàn, cháu nó càng bị tiết miên cực bàn ở ớt, nhưng tư thàn cực bàn. Vẫn thay hết ấy bàn nóng bàn, bởi ta quán cùng nít người ta cực bàn trâu. Ủa trâu về chênh ta tam Việt Nam, trâu chênh ta tam Thái. Chẳng về châu giọt ta đọc về hai cái đại chung kế. Chẳng về quán ca cực bàn trâu ở bàn dưới ngọt bàn lõ, hay dùng nóng chênh lõ ở khai tư chì chung dưới. Và xin kì dân ruông kê ở đăng chung mạng hà, nhạc hốt bồng. Cậu thì tôi ban phẩm án. Ây nạp lết khẩu miên phẩm án chạy đây. Chẳng cứ à phẩm án chạy đây. Nên hỏi đời tư là tư mệt khung. Mệt khung cháu tế. Rất chăm ôi mệt khung phẩm án đánh bác ổng tư. Phẩm án chết rồi bác luôn ấy. Thá nâng phẩm lết ban phẩm án. Miên trâu thì luôn phẩm án. Miên tây đây thì luôn phẩm án. Phẩm lết trâu ấy khắc. Tê là dân bán lăng tên tập con ấy. Nhưng nôm nâu phẩm lết nôm thì luôn. Để ổng lết được chi bạn phải dân với ha cả cái vô phẩm án lô sao phẩm án dân này anh lô sao với dân ngồi bị thi sát nâng lúc tôi còn lại tiền anh ta tập ngay lấy tiền tiền ha rồi đã bàn tiền thực tài người lập án bàn hạ ca thì người đang ông ca chạy quán đầm bay non anh co chơi non trâu chơi nít chứ mình cướp tiền luôn luôn trong bàn thế mình cướp tiền luôn nhặt hộp trong bàn thế anh ta khi người ta dân mình toàn miền tư là tí miền làm nai cướp toàn làm ca điệp trong việc trong từng lớp điệp trong ca cục cường từng nguồn tên là lấy mấy ở bán chứ bán lót ai riêng chom bảo quan ở bán chứ bán lót kia thì xe chi dân khoa từ lơ tôn từng rạp bảo quan từng rạp tinh như chân tơ từng chia tôn rốt khôn tròn là ca lý trâu vật đá
ấy chẳng đâu khi tôi ở miền ca lục ma thì quát và chẳng lúc ở mua được mang lôi kiếm liên lúc mấy thau cả đời một tay mà thân thì dương khi ron ha được ba miếng dương chỉ nhận đặt ron không miếng dương trâu rồi thì sao tôi cục ron là mấy tinh trâu và là và còn mặc thêm à bà lục số phơi chẳng chụp điệp xua lục tha cho thạ đặt nom khum nước nông an tịt bay nè cái anh quát sơ tử miên sơ mặt đã phiệp đại đại hai vết bàn chỉ quát mơ mình khơi bị tụt làm bạ bị chia ria hai vết bàn chỉ quát bẩm prom vô cầm lực là bao quát nâng một thứ cả bị vọt nước nông khum tụt bẩn đau ai bị chia rót sơ tử miên pành hà in chẳng tới thả ta rừng nâng với chẳng mạnh nè ấy chúng mới khơi nhờ nét nông khum cả lo mua chỉ bị xe công ta khum cả lo mua cứ khi ông mình kết tha quát mình miên sơ mặt phiệp một tỷ cứ nhầm kia tha quát miên sở mặt thiệt thái bán ớt quát khai cho chỉ nhận đặc nòm có bằng tế cứ quát mình toán mình chênh nâu cùng nít đưa mươi có miên kìm miên chứ mắc loát nồng ca kết cú để ta quát một vô tế kết cú thì mê tế quát kết tế kết đáp mê tế quát kết tế ca cổ rút ca mình chia tế chẳng hỏi ca cổ rút ca mình chia ca cổ rút ca mê ca đáp mê nít cứ thơ ơi ca chắc chay những ta cục cường của bậc lương miền ca thoát rồi chẳng hãy bán tía dương tía cả đạp bạc tía thật tay ngư lực hàn ý cứ dương mình chắc đơn và biết chom cô dấu mai muối ối miền ca đô bậc quán thì trông lăng lớn tùm ối hàng trông khai mê chẳng cả nà khai mê khơi ta nà mình tía mê dì dì tâu mê khung rộp mê khung mập quán tùm mùi ối tay sập khung tiếng cứ chắc đạp mê mà nè chúng đầu tiên làm mình nên mê mình nhẹ mê mình nhẹ nắng từ chứ cũng nắng bây giờ này giờ ăn miên cùng lên ấy chân chân mình không luôn ấy ăn chân cùng lên ấy thì luôn ấy cũng bây giờ miên cùng lên lõ ăn miên vừa tam luôn ấy này chẳng cứ tam thành mê là hôn thì hay mà giang tiết phía trán mê không cả lõ máu phía trán trong chúng ta không cả lõ máu khi mình toàn miên ở các nơi ca phát đo ơi chui bên kia phù rót mình ra bên kia phù rót cướp chung trôi nâng miên làm lá phiếp nâng dưới tỉnh thoa nó tê dùng khơi kha nông miên và can tắc tuộng khá ấy cả nông miên kết tí về miên ca là dấu bài khá ấy có kết tí tắc thần cả nà kết tí tắc trán tết tí thôi ấy đã đọc ra bên kia phù rót nâng tư miên ca sọc lối và đôi kia mình ban กรุ๊ปจึงช่วยสําหรับประชาธิปไตยวิ่งบ่าลูกสะพอลเอาไว้ได้ถือเอาให้มีคมมุ่นๆนั้นในแต่ประตุสนะประกันนโยบายบ่าคือเอาให้มีคมมุ่นๆก่อนประกันนโยบายอยู่บ่ายโดยสาการเรียบจําเอาให้กดชูมีคมที่เรียนที่มูลที่2คือปักในอํานาจคือต้องไปเกียมีปักจังอ้อคือกราวปีคณะปาเกียร์ทุกกายมูลฐาน คือปะนากระน้อยถ้าแต่เมย์ปะจีเนะกับน็อตต่างอ๋อคือเมียนกาบอสโนตีประเทศโบราณตีสมัยเจ็ดเมียนเป็ดแต่ยัวสันลักษณ์น็อตนุ๊กนักนงแค่ยัวตกบ้านนู้ไอ้เลยรวยท้ายนกเป็ดดาวเป็ดบอสโนตบานยัวมังฮันคาโอ้เนี่ยเลี้ยงสี่เลี้ยงสี่มวยเนี่ยเลี้ยงสี่ปีนกเป็ดจังไห้ที่กาจัดตั้งที่นกแต่เมย์ขังเลยแต่ได้ ยังให้เพื่อไอ้ก้อนนั้นเต้าแท้กับรถเมย์ขังเลยแต่การนำมันกับรถเมย์ขังเลยมันเพื่อตามเมย์ขังเลยเพื่อไอ้เมย์ขังเลยกินดอกปัดเจ๋งก้อนเพื่อไอ้ก้อนมัดบังเจชูมัดบังแจกไข่หมอกก้อนเจ้าก้อนเจ้าเต้าเพื่อยังเต้าตุ้งเมย์อย่างน่ากระน้อยเมย์กินเป็นเกียร์เธอไม่ดีเท่าแต่เพื่อตามเมย์ตัวบังเพื่อตามที่ดอกเจ๋งยังยังเคยทำแบบก้อนนั้นยี่อาตักกว่าดอกสังคมเกียร์เลยอย่างทุ่มมันพอดมา ลูกสะพ้อเราสมนุ่มมวยเตี้ยเตะตรงตัวหนึ่งภูมิคุมเมียนสวัสดิ์เพียบวิ่งท่าตาในที่นู้นเมียนปัญหาเต้เตะตรงตัวหนึ่งปัญหาเจ้าระกำระบายชีซองเลยนึกบ้านยังเคยหนูคงย้อมยังกรอมตัวให้ยังเรียรีในการดักน้อมภูมิคุมเมียนสวัสดิ์เพียบคือตลอดมุกยังเคยท่ายังปลูกปัญหาเจ้าระกำ เซ็งเซ็งยังคือเมียนกาจัดมันทายกันมันตรงเมียนเต้นี่คือโดยซาเมตต์โดยซาผลิตไอ้นั้นก่อนโดยการบ้านหล่อต่อไปแต่การที่ในคงหล่อมาต้องมันตอนกรุ๊ปยงโจยได้ไอ้จำนวนมือเทียบถึงปุ๊บปัญหาเครื่องเงียนปัญหาใบที่สองยังเคยทา เครื่องเงี้ยก็จับดำเมียนเตียประตอประตอได้แต่มันตอนทวนทวนเลยเจ้าคุมเราคุมบอกย้อมเลยตาขันแทเจียกาจับดำติดตัว
ខ្ញុំគិតថាបើសិនខ្ញុំជាប់នៅឃុំខ្ញុំនឹងរកការងារឲ្យស្ត្រីរួចសពថ្ងៃឃើញការលេងល្បែងទីកងជាច្រើនស្ត្រីអញ្ចឹងគឺខ្ញុំនឹងដូចជាការកែច្នៃនៅផលិតផលការកែច្នៃនៅវត្ថុអនុស្សាវរីយ៍អញ្ចឹងធ្វើឲ្យគាត់ធ្វើជួបជុំគ្នាហើយឲ្យគាត់អាចនិយាយគ្នាលេងបានហើយគាត់នឹងធ្វើនៅអ្វីដែលជារបស់អនុស្សាវរីយ៍នេះឲ្យខ្លាយរបស់អនុស្សាវរីយ៍នេះខ្លាយទៅជាការគ្រប់គ្រងឬក៏ដូចជាយកកលុះនៅទីផ្សារបានអញ្ចឹងយើងឃើញថាការកែច្នៃ គឺខ្ញុំធ្លាប់ឃើញនៅជប៉ុននៅវៀតណាមអីគេបកកែកែឆ្នៃដែរបាទអញ្ចឹងហើយគឺវិធីសាស្ត្រនៅខ្វះតែអ្នកដែលជួយជុំជួយគាត់ដើម្បីឲ្យគាត់ចេះកែឆ្នៃហើយលក់បានលុយអញ្ចឹងគឺឲ្យគាត់ឈប់លេងហើយអញ្ចឹងគឺយើងត្រូវចម្រើនការកែឆ្នៃបាទបាទនៅថ្ងៃទី4ខែមិថុនាខាងមុខនេះថាលោកមានអ្វីចង់ផ្ដាំផ្ញើទៅកាន់ម្ចាស់ឆ្នោតនៅក្នុងឃុំរបស់លោកគឺឃុំដំណាក់សុក្រមទេបាទ នៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខនេះគឺត្រូវការបោះឆ្នោតជ្រើសរើសអ្នកដឹកនាំល្អជ្រើសរើសមេឃុំល្អសម្រាប់ដឹកនាំប្រជាពលរដ្ឋនៅមានប្រកាន់បក្សពួកនយោបាយគឺមានតែសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាទាំងមូលដើម្បីទៅជ្រើសរើសបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដើម្បីជ្រើសរើសយកមនុស្សល្អដើម្បីដឹកនាំជាប្រយោជន៍យើងជាពិសេសក្នុងឃុំដំណាក់សុក្រម ទងប្រជាពលរដ្ឋក្នុងឃុំដំណាក់សុក្រមទាំងអស់ឬរួមគ្នាទៅបោះឆ្នោតដើម្បីជ្រើសរើសយកមនុស្សល្អអ្នកដែលមានបទពិសោធន์អ្នកដែលចិត្តទីប្រជាពលរដ្ឋដើម្បីធ្វើជាមេឃុំល្អហើយយើងនឹងប្រកាសគ្នាធ្វើយ៉ាងណាឲ្យបានជាពិសេសគឺបោះឆ្នោតឲ្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកឃុំដំណាក់សុក្រមដែលមានរៀងទី2គឺមានខ្ញុំឧបត្ថម្ភគឺខ្លាយទៅជាមេឃុំខ្ញុំនឹងជំនឿថា នឹងដាក់ចំណាក់កាយធ្វើការងារទីបងប្អូនរយៈពេល5ឆ្នាំនេះដើម្បីឲ្យខ្លាយទៅជាឃុំគំរូហើយបើសិនជាបងប្អូនមិនជឿបោះឆ្នោតឲ្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានឃុំដំណាក់សុក្រមដែលមានលេខរៀងទី2បើខ្ញុំធ្វើមិនបានខ្ញុំនឹងចុះចេញពីតំណែងមុនអាណត្តិបាទបាទប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីកិច្ចសម្ភាសជាមួយនឹងបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់មកពីគណៈបកប្រជាធិបតេយ្យ
ខ្ញុំបាទសូមថ្លែងអំណរគុណដល់ការតាមដានស្ដាប់របស់ប្រិយមិត្តនិងសូមថ្លែងអំណរគុណផងដែរទៅដល់លោកអ៊ុនសុផលដែលជាបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានអរគុណជម្រាបលាលោកសុផលបាទបាទសូមជម្រាបលា លោកអ្នកស្ដាប់បទជប់ខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល1ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមីមីនិងសហការីនៃបទជប់ខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ